ហេសស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូតថេបលដោយអ្វីដែលខ្ញុំធ្លាប់សន្យាជាមួយនឹងអ្នកទាំងអស់គ្នានៅវីដេអូមុនៗអញ្ចឹងថ្ងៃនេះខ្ញុំទៅធ្វើការប្រៀបធៀបរវាងថ្នាំអេសប៉េនិងការអេនេះថ្នាំអេសប៉េនិងការអេវាមានកម្រិតខុសគ្នាអ្នកទាំងអស់គ្នាបានមើលវីដេអូទៅដល់មុខទីទៀតនឹងឃើញខ្ញុំប្រើប្រាស់ថ្នាំហ្នឹងហើយនេះសឡុងនេះជាប្រភេទឈើ ដើមអំពិលទឹកបារាំងឬក៏ហៅថាដើមច័ន្ទគ្រីជាយើងយកវាមកធ្វើជាសឡុងសាច់កាយកប់តាមដងអ្នកនរគ្នាឈើហ្នឹងគឺសាច់កាយស្អាតតាមដងបបាក់ឈើចាស់ល្អសាច់របស់វាអឺមួយសរសើរតាមដងនេះជាសឡុងនេះសឡុងបោះគេទេអ្នកនរគ្នាគេឲ្យយកមកធ្វើជាឈើទេហើយឈ្នួល ពំបីរយហាវាមានចំនួនទាំងអស់ប្រពលគ្រាប់វាមានកូនគីពីរកាអីតូចបង្អែកទូទូចនឹងពីរហើយវែងខ្នាតវែងនឹងគឺបានត្រឹមតែប្រមាណជាងទេបានប្រមាណ8ពីរហើយនឹងកូនតុកតុកតែមួយនេះខ្នាតនេះគឺប្រវែងប្រមាណ8ហើយបងឯងរបស់វានឹងគឺ60 បាទរបស់វានឹងគឺ50អញ្ចឹងមកលមមស្រួលអង្គុយតែម្ដងនេះអ្នកនរអគ្នាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនឹងគឺនិយាយអំពីការប្រើប្រាស់ថ្នាំកាអេនិង SP ឥឡូវយើងធ្វើការប្រៀបធៀបជាមួយនឹង SP និងកាអេជាទូទៅថ្នាំ SP វាបាញ់ទៅវាភ្លឺមកលមម វាមិនភ្លឺខ្លាំងណាស់ណាទេដោយសារតែ SP វាជាប្រភេទថ្នាំរៀងស្រាលរៀងស្រាលជាងកាអេកាអេវាធ្ងន់ជាងហើយតម្លៃក៏ខុសគ្នាទៅតាមនឹងដែរអ្នកនរគ្នាអាចសាកសួរព័ត៌មានបាននៅកន្លែងអ្នកលក់សួរគេថាតើកាអេនិង SP តើមួយណាដែលមានតម្លៃថ្លៃជាងតែខ្ញុំសូមផ្ដល់ចម្លើយដល់អ្នកនរគ្នាថាចេកាអេវាជាប្រភេទថ្នាំដែលភ្លឺជាង SP ហើយសាច់ថ្នាំរបស់វាក៏បានល្អជាង SP ដែរប៉ុន្តែអាស្រ័យទៅលើជាងទេជាអ្នកឆ្នៃនៅចំណុចថ្នាំទាំងអស់ហ្នឹងពីព្រោះថ្នាំទាំងអស់ហ្នឹងគេផលិតមកសម្រាប់តែប្រើទូទៅមួយលមមទេ ចំពោះជាងដែលគាត់មានគំនិតច្នៃប្រឌិតក្នុងការប្រើប្រាស់ថ្នាំវាអត់មានងាយអីពិបាកទេហើយយើងចង់បានភ្លឺល្អយើងលាវារៀងខាប់ៗតិចមកហើយយើងលាជាមួយនឹងបេអ៊ូបន្តិចមកឃើញសាច់ថ្នាំម៉ត់តែម្ដងហើយវាបានភ្លឺប៉ុន្តែជាទូទៅភ្លឺនឹងវាងាយរងនឹងការឆ្កូតដែរតែសម្រាប់ស្រុកស្រែជនបទ គេចូលចិត្តភ្លឺជាទូទៅចូលចិត្តភ្លឺហ្នឹងហើយជាងក៏ចូលចិត្តប្រើដែរដែលហៅថាអាតុនរឹងហ្នឹងគឺជាទូទៅគឺ SP ហ្នឹងហើយតម្លៃវាក៏សមល្មមដែរប៉ុន្តែបើយើងមានប្រភេទថ្នាំមួយទៀតអាភ្លឺតែមួយមុខភ្លឺដូចកញ្ចក់នោះគឺសាច់ថ្នាំរបស់វាបានក្រាស់ស្អាតជាងកាអេនិង SP ហ្នឹងទៅទៀតភ្លឺដូចគ្នាអញ្ចឹងជាទូទៅជាងគេពេញនិយមប្រើវាប្រភេទថ្នាំហ្នឹង ហើយតម្លៃវាក៏ខុសគ្នាទៅតាមនឹងដែរនេះជាបទពិសោធន៍របស់ខ្ញុំក្នុងការប្រើប្រាស់ថ្នាំហើយបើមានកំហុសកុសឆ្គងមេត្តាខន្តីពេលទៅផងហើយអ្នកដែលចេះហើយចូលមកទស្សនាវីដេអូនេះបើដឹងហើយឬក៏ដឹងច្រើនជាងនឹងក៏អាចធ្វើការចែករំលែកបាននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងតែម្ដងខ្ញុំរីករាយនឹងទទួលយកបទពិសោធន៍ថ្មីៗ តែនេះជាអ្វីដែលខ្ញុំដឹងខ្ញុំនឹងធ្វើការចែករំលែកដល់អ្នកទាំងអស់គ្នាដែលរីករាយតែម្ដងហើយចំពោះអ្នកដែលត្រូវការជាងបាញ់ថ្នាំដំឡើងបាញ់ទ្វារជួចជុលទ្វារគ្រឿងសង្ហារឹមចាស់ចាស់តែអ្នកទំនងលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនេះតែម្ដងបាទហើយខ្ញុំសូមបញ្ជាក់ឡើងវិញផងថាថ្នាំកាអេនិង SP គឺកាអេល្អជាង SP តម្លៃវាក៏ថ្លៃជាង SP ដែរ
ហើយមួយមុខនោះគឺរឹតតែល្អជាង KR និង SP ទៀតភ្លឺមួយមុខនឹងយើងប្រើតាមជនបទទូទៅគឺពេញនិយមហើយព្រោះតាមជនបទគាត់អត់សូវគិតអំពីតម្លៃប្រមាណទេជាងជាទូទៅយើងបាញ់អាស្អាតហ្នឹងវាចុះឋានច្រើនវាចុះឋានច្រើនដោយសារអីយើងត្រូវការទៀមទាតំណប់ឲ្យបានច្រើនហើយភ្លឺនេះទូទៅយើងប្រើតែតំណប់មួយទឹកឬក៏ពីរទឹកបានហើយបាញ់សុទ្ធឲ្យខ្លាំងទៅលាយរៀងខាប់តិចមកគឺឡើងភ្លឺតែម្ដងដូចនៅក្នុងវីដេអូនេះចឹងនេះខ្ញុំបាញ់ឲ្យគេនេះបាញ់តែទុនរឹងតែហៅថា SP ហ្នឹងឯងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសឆ្គងមេត្តាខន្តីបើទៅផងថ្ងៃខ្ញុំក៏ខានផុសវីដេអូមួយរយៈមុនដោយសារតែរវល់ពេកមិនបានធ្វើវីដេអូចែករំលែកដល់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូមួយនេះអរគុណជម្រាបលាជូនគ្នានៅវីដេអូ